អូខេឥឡូវយើងមកធ្វើលំហាត់ទាំងអស់គ្នាទៅតឹងជាមួយនឹងលំហាត់ past simple negative and question អញ្ចឹងថ្ងៃនេះយើងធ្វើលំហាត់ test 1ចា៎វីដេអូក្រោយយើងនឹងធ្វើលំហាត់ test 2 Choose the correct past simple forms to complete the sentences below ចូលជ្រើសរើសទម្រង់អរិតកាលធម្មតាឲ្យបានត្រឹមត្រូវដើម្បីបំពេញលបាស់ខាងក្រោមអញ្ចឹងគេចង់ឲ្យយើងជ្រើសរើសទម្រង់ណាទម្រង់ដែលត្រឹមត្រូវរបស់អរិតកាលធម្មតាឥឡូវយើងមើល number 1 wear blank on holiday last summer we have 3 answer but we need to choose one a did you go b when you c did you went ដើម្បីជ្រើសរើសលំហាត់នេះឲ្យបានត្រឹមត្រូវបងប្អូនក៏បីដឹងពីទម្រង់ចាទម្រង់សំនួរទម្រង់ស្របទម្រង់បដិសេធរបស់ past simple អញ្ចឹងសម្រាប់ទម្រង់ស្របរបស់ past simple គឺយើងត្រូវយក subject plus ជាមួយនឹង verb in the past part verb in the past simple មានថា verb to plus object ទម្រង់បដិសេធគឺយើងយក subject plus ជាមួយនឹង did plus not plus verb ចា verb 1ចា គេថាទង់ដើមណាទង់ទី1ណាហើយ plus objectសំណួរគឺយើងទាញ did ចា did ដាក់ខាងមុខអញ្ចឹងបានទៅជា did plus subject plus verb 1 plus object ចា verb 1ហ្នឹងគឺគេយកសត្វផ្ទង់ដើមត្រូវចាំទាំងអស់គ្នាឥឡូវនេះលេខ1តើអ្នកបានទៅទីកន្លែងណានៅថ្ងៃវិសមកាលកាលពីរដូវក្តៅមុនយើងត្រូវជ្រើសរើសចម្លើយមួយឲ្យត្រឹមត្រូវចម្លើយឲ្យត្រឹមត្រូវគឺអក្សរ A ចា Where did you go on holiday last summer? Where did you go on holiday last summer? តើអ្នកបានទៅណានៅថ្ងៃវិសមកាលកាលពីរដូវក្តៅមុន Number 2 Day blank until 5 o'clock in the afternoon A didn't arriveB. Didn't arrive. C. Weren't arrived. លេខ2. ពួកគេមិនបានទៅដល់ចានៅម៉ោង5នាពេលរសៀលទេ អញ្ចឹងចំណុចឲ្យត្រឹមត្រូវគឺអក្សរ A. They didn't arrive until 5 o'clock in the afternoon.ពួកគេមិនបានទៅដល់ទេរហូតដល់ម៉ោង5នៅម៉ោងនៅពេលរសៀលមានថាដល់ម៉ោង5ហើយអត់ទាន់ទៅដល់ទៀតណាអញ្ចឹងយើងបន្តលំហាត់3 day blank sure of what to do day blank sure of what to do a won'tB. Didn't be. C. Didn't have. ពួកគេមិនបានប្រកាសនៅអ្វីដែលត្រូវធ្វើទេអញ្ចឹងចម្លើយឲ្យត្រឹមត្រូវគឺអក្សរចម្លើយឲ្យត្រឹមត្រូវគឺអក្សរពួកគេមិនបានប្រកាសនៅអ្វីដែលត្រូវធ្វើទេអក្សរ A. They weren't sure of what to do. ពួកគេមិនបានប្រកាសនៅអ្វីដែលត្រូវធ្វើនោះទេលេខ4
We blank after midnight. A. Did arrive. B. Didn't arrive. C. Arrived. ចាអញ្ចឹងបងមើលចម្លើយត្រឹមត្រូវចម្លើយដែលត្រឹមត្រូវគឺអសលេខ4ពួកយើងចាពួកយើងប្រែថាយ៉ាងម៉េចឲ្យសមកន្លែងនេះមានន័យមាន2យ៉ាងគឺបានមកដល់និងមិនបានមកដល់បន្តពីពាក្យកណ្ដាលយប់អញ្ចឹងបើសិនជាយើងជ្រើសរើសចម្លើយ3នេះយើងរើស1ចម្លើយដែលត្រឹមត្រូវគឺអក្សរ C ចា៎ហេតុអីបានជាទីឆើយកអក្សរ C មិនក៏មិនយកអក្សរ B ហើយមិនក៏មិនយកអក្សរ A ជាទូទៅតម្រងស្របគឺយើងយក subject plus ជាមួយនឹង verb to តែអក្សរ A នេះដាក់ did arrive អញ្ចឹងអត់ត្រូវទេហើយអក្សរ B didn't arrive បើសិនជាវាជាតម្រងបដិសេធយើងប្រើ didn't អញ្ចឹង arrive គឺយើងត្រូវតែយកកិរិយាសព្ទផ្ទង់ដើម infinitive verb 1យើងអត់យក time ed ទេអញ្ចឹងចម្លើយឲ្យត្រឹមត្រូវមានតែមួយគឺអក្សរ C ណា We arrived after midnight ពួកយើងបានមកដល់បន្ទាប់ពីពាក្យកណ្ដាលយប់លេខ5 blank the present A did you like B were you like C did you likeលេខ5តើអ្នកចូលចិត្តកាដូទេ present line នេះប្រែថាកាដូណាឬក៏អំណោយស្មើនឹងពាក្យថា gift ចម្លើយដែលត្រឹមត្រូវគឺអក្សរ A ចា Did you like the present ហេតុអីបានជា teacher មិនយកចម្លើយអក្សរ C Did you like ដូចគ្នាដោយសារអីដោយសារតម្រងសំនួរគឺយើងត្រូវតែប្រើ verb 1ឬគេហៅថា verb infinitiveយើងអាចយក did ហើយមាន verb to ថែមទៀតទេអត់ទេណាយកកិរិយាសព្ទផ្ទង់ដើម Did you like the present? តើអ្នកចូលចិត្តកាដូទេ?តើអ្នកចូលចិត្តអំណោយទេ?លេខ6 Sarah blank the film because she was asleep Sarah blank the film because she was asleep A. Won't watchB. Didn't watch C. Didn't watch លេខ6 Sarah មិនបានមើលភាពយន្តទេវាព្រោះថានាងងុយគេងចម្លើយដែលត្រឹមត្រូវគឺអក្សរ C ចា Sarah didn't watch the film because she was asleep Sarah មិនបានមើលភាពយន្តទេពីព្រោះថានាងគឺងងុយគេងNumber 7. John and Felicity blank married last year. John and Felicity blank married last year. A. Did get. B. Were get. C. Got. លេខ7. John ហើយនឹង Felicity ចាបានរៀបការកាលពីឆ្នាំមុននៅក្នុងនេះគឺចង់ឲ្យយើងជ្រើសរើសយកតម្រងស្របតែអត់មានណតទេបងអូនចឹងពិនិត្យមើលងាយណាស់ចម្លើយដែលត្រឹមត្រូវគឺអក្សរ C John and Felicity got married last year John និង Felicity បានរៀបការកាលពីឆ្នាំមុន Get got got ពេក
លេខ8 she blank ready for the test a didn't be b wasn't c didn't was លេខ8នាងមិនបានត្រៀមខ្លួនរួចរាល់សម្រាប់ការធ្វើតេស្តទេចម្លើយដែលត្រឹមត្រូវគឺអក្សរអក្សរ B She wasn't ready for the test នាងមិនបានត្រៀមខ្លួនរួចរាល់សម្រាប់ការធ្វើតេស្តទេលេខ9 I blank the question Can you repeat itI blank the question. Can you repeat it? A. Didn't understand. B. Wasn't understood. C. Didn't understood. លេខ9. ខ្ញុំមិនយល់ពីសំណួរទេ តើអ្នកអាចនិយាយវាម្ដងទៀតបានទេ Repeat ថាតាមថានិយាយដដែលនិយាយម្ដងទៀតណាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺអក្សរអក្សរ A I didn't understand the question can you repeat it ខ្ញុំមិនយល់ពីសំណួរទេតើអ្នកអាចនិយាយវាម្ដងទៀតបានទេ Number 10 blank when he saw you blank when he saw you A did he smileB did he smile? C was he smile? លេខ10តើគាត់បានញញឹមនៅពេលដែលគាត់ឃើញអ្នកទេអឺហឺអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺអក្សរអក្សរ B Did he smile when he saw you? Did he smile when he saw you? តើគាត់បានញញឹមទេនៅពេលដែលគាត់ឃើញអ្នកទៅ check ចម្លើយទាំងអស់គ្នាចម្លើយរបស់យើងណាលេខ1និងលេខ2លេខ3គឺអក្សរ A ដូចគ្នាលេខ4អក្សរ C លេខ5អក្សរ A លេខ6និងលេខ7អក្សរ C លេខ8អក្សរ B លេខ9អក្សរ A លេខ10អក្សរ B នៅវីដេអូក្រោយយើងនឹងធ្វើលំហាត់តាក់ទងជាមួយនឹងផាសសិមផលតម្រងបដិសេធនឹងសំណួរដដែលប៉ុន្តែគឺជាលំហាត់លេខ2ណាចាអូខេអរគុណច្រើនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ